អ្នកម្ដាយហៃសូកងច័ន្ទស្រីមុំសុកចិត្តបបង់អាជីពពិធីកររត់ទៅវិបៈសព្នាកម្មដ្ឋានជាមួយស្វាមីទើបតែប្រកាសជប់ធ្វើជាពិធីការនីក្នុងកម្មវិធីស្រីហ្វាន់អ្នកម្ដាយហៃសូកងច័ន្ទស្រីមុំបានបណ្ដាស្វាមីរបស់ខ្លួនទៅវិបៈសព្នាកម្មដ្ឋានរយៈពេល10ថ្ងៃរហូតធ្វើឲ្យអ្នកគាំទ្រជាច្រើនគិតថានាងមានបញ្ហាផ្លូវចិត្តគង់ច័ន្ទស្រីមុំគឺជាពិធីការនីល្បីឈ្មោះនៅក្នុងកម្មវិធីស្រីហ្វាន់មកទល់ពេលនេះមានរយៈពេលជាង4ឆ្នាំមកហើយដែលនាងធ្វើការនៅទីនេះគង់ច័ន្ទស្រីមុំបាននិយាយថាការចាក់ចេញរបស់នាងពីកម្មវិធីនោះគឺដោយសារតែមានទំនួលខុសត្រូវនិងការងារជាច្រើននៅចំពោះមុខនាងពិតជាមិនដាច់ចិត្តទេគ្រាន់តែប្រកាសឈប់ពីកម្មវិធីនោះភ្លាមគង់ច័ន្ទស្រីមុំបានប្រកាសប្រាប់អ្នកគាំទ្ររបស់ខ្លួនថានាងនិងស្វាមីបានចូលរួមកម្មសិក្សាវិបស្សនាកម្មដ្ឋានរយៈពេល10ថ្ងៃដោយមានវិន័យនិងការអត់ធ្មត់នាងទទួលបាននូវសេចក្តីសុខសេចក្តីស្ងប់ស្ងាត់និងការយល់ដឹងថ្មីក្នុងជីវិតបន្ថែមនេះមិនមែនជាលើកទី1នោះទេដែលគង់ច័ន្ទស្រីមុំទៅវិបស្សនាជាស្ដែងកន្លងមកឲ្យតែទំនេរពីការងារនាងតែងតែទៅវិបស្សនាកម្មដ្ឋានធ្វើឲ្យចិត្តស្ងប់ដោយមហាជនបានដឹងស្រាប់ហើយគង់ច័ន្ទស្រីមុំមានបញ្ហាសុខភាពញឹកញាប់ណាស់នាងត្រូវការពេលវេលាច្រើនដើម្បីរងាប់និងធ្វើចិត្តឲ្យសប្បាយរីករាយ